សាអ្នកទាំងអស់គ្នាគឺបានជប់ជុំគ្នាអស់ហើយនឹងនាំក្មួយព្រមទាំងម្ដាយរបស់ក្មួយចូលទៅក្នុងរោងជំនុំពួកឪពុកបង្កើតរបស់អ្នកទាំងពីរណាទៅជាមួយនឹងបងទៅណាល្អណាស់បត្រាមកបន្ធូរមកដិតគេមានកិច្ចការចង់និយាយជាមួយនឹងកូនណាពាក្យពិតទាំងឡាយដែលលោកពូកុហកចំពោះព្រះអង្គលោកមិនក៏មិនចេះចប់មិនចេះហើយអញ្ចឹងលោកពីធូរមកដិតសូមលោកល្មមឈប់ចាញ់ចាយើងទៅយើងរដ្ឋសាស្ត្រយើងមិនដែលធ្វើអ្វីខុសចំពោះលោកឯងទេបាល់ឲ្យអូនដឹងស្មារតីឡើងវិញណាអូនណាខ្ញុំពិតជាអរគុណដល់លោកម្ចាស់ខ្លាំងណាស់លោកម្ចាស់ស្រឡាញ់ខ្ញុំដូចជាប្អូនមិនខុសទេពេលវេលានោះបានខ្ញុំមិនបានជួបនឹងមនុស្សល្អដូចជាបងប្រុសតែខ្ញុំមិនដឹងជាយ៉ាងណាពិតមែនហើយលក្ខណាបងសោកស្ដាយខ្លាំងណាស់តែបងវាយរកកូនទាំងពីររបស់អូនមិនឃើញលក្ខណាចាំគេទាំងអស់គ្នានេះជាអ្នកណាទៅស្អាតស្អាតខ្លាំងណាស់បងពុតមែនហើយណាអូនជាការណា
พื่อจะสนับเชิงคลาปรบแต่งเชียงเมื่อบัดบังอ้าปายก็เป็นสมารถในที่น้องพลูนปายบัดบัดบังสมารถในคลาเชียบันดุมันกรงน้องเชียบันดุตูตันลาละกงมามาจุเรื่องน้องมาเลยตามไปบ้านอย่างน่าช่วยมาแล้วก้นสเปียกองก้นลงองตันและคณาเมียนในทาเกตังปีนังจีก้นเราบอกโอนแมนเปียมีฮะที่สะเสียงโอนสะสนรีก้นที่ทำกระปัดบ้านปองปุจิตรีออกลังนะนะโอนมาก้นก็ตรงไปทำไมก้นต้องจะลำไอ้ไงได้ไหมบัดบัดบังสมาระใดไม่บังตาเลยนะบันดาบันจูบเป็นกบก้นที่เนี่ยสกรูชีวิตระบังไม่ยกไม่มองเชียบมาไอ้ไม่บังเชียบสาจิตไม่นักก้อก้นตัวที่เนี่ยช่วยไม่ลูกอมจำออกคนมาลูกอมนะได้มาลูกอมช่วยยกอาสาแนมาได้ระบอกขยงตึ้งเป็นนี่ยังมาจุ่มแนมาได้ระบอกขยงดันตีนี่ยังออกคนมาออกลังนะอ้าวมันไอตีนักมวยไอเลยนี้ปอฟันจิกมวยมาจุ่มจุ่มเพียนนักเป็นนี่หายนู้อมกระถานังนอมขมวยพร้อมแจ้งมาได้ระบอกขมวยโจตะนองรงจมหนุ่มลำใบน่ะจุ่มเออปุกบังเกิดระบอกเนี่ยแตงปีนะลกเมตอบตั้งแต่ตัวสกอร์เนี่ยออกเนื้อหรือออกเมียนแต่ขยมน้อมเนี่ยออกเนื้อโจทย์ขยมเรียกเวียงลกเมตอบประกอบเชื่อมันเพียงจะมวยนักขยมเตพูดหาขยมก็จะอังสักหอยเนื้อจมพัวมกประเอามาจากเตี้ยคือประให้จะกอดมันเพียงไรขยมมาจากออกเป็นก้อนนะนี่ก็มาให้สมเอาตรงสลักเมตตาต้องมองใส่ขยมมาจากฟองจอยขยมมันทั่วไอ้ยังปีบะจัดอะไรได้จะมาจัดเด็กยมจ้าเน่ไปแต่ก่อนจุ่มไม้ก่อนสบายจัดคลังเป้ก่อนพลิกปรับไม้เรื่องมวยเรื่องเน่ก่อนไม่ประปนไอ้ไม้ไม้ครับแต่เคยก็ไม้ดักตายปาดยังไม่จัดสมัยจันทร์มันรอหาก่อนก่อนจะก่อนเสียจะนานแค่ใดนึกจิตใจเราบังหลักแปลนั่นแหละเม่ตดคลนรุกชาวกระออซ้อมรมสะซ้อมส่วนจิตใจหลอกตามันนี่ไอ้ไซเจ้าก่อนประสัยใจสลายใจอักกรูอ้อยคณีก็ประกันทางนั้นคณีไอ้นาก่อนนะบ้านไหนรอนะยังเมียนแต่ก่อนแต่ออกคณีพร้อมแต่บอกพร้อม
មិនអីទេលក្ខណាដូច្នេះហើយបងនឹងនាំអូនព្រមទាំងកូនរបស់អូនទៅរកភាពអយុត្តិធម៌ឲ្យក្រុមគ្រូហ្វារបស់អូនត្រឡប់មកវិញណាអូនណាទៅជាមួយនឹងបងទៅណាគូអត់ចំឡាយខ្លាំងណាស់ខ្ញុំមកតែរៀបបញ្ជីឲ្យលោកវិធូបណ្ឌិតទៅមើលប្រជានារីដែលរស់នៅតាមជីតាបាត់តំណែងសូនឈឹងសំបីតែតំណែងអ្វីទោះខ្ញុំមិនលេចលីម្ដងរូបខ្ញុំនោះដែរណែពលៀងទាំងអស់គ្នាចាំមានដឹងតំណែងថាលោកវិធូបណ្ឌិតធ្វើដំណើរឬមួយក៏យ៉ាងណាទៅហើយមកតែទេលោកណាស់លោកវិធូបណ្ឌិតតាយ៉ាងម៉េចទៅហើយយើងមកដាក់ត្រាស់បញ្ជាឲ្យឯងទៅមើលព្រោះជាតារាវដែលរស់នៅតាមជ័យដែននោះតើលទ្ធផលនេះបានយ៉ាងណាទៅហើយបបិទ្ធព្រះករណាម្ចាស់ជីវិតនឹងកលលើត្បូងពេលដែលព្រះអង្គឲ្យទូព្រះបង្គំទៅមើលអាណាប្រជានរាតាមប្រុកតាមភូមិនោះគឺទូព្រះបង្គំមើលឃើញថាព្រះជានារីទាំងឡាយគឺរស់នៅក្រោមបារមីរបស់ព្រះអង្គគឺបានតែក្តីសុខផ្សេងផ្សានោះទេក្រាបទូលវាជាការប្របីណាស់លោកវិធូបណ្ឌិតករណាផ្លៃផ្សេងព្រះអង្គខ្ញុំមើលទៅទឹកមុខរបស់លោកដូចជាមានរឿងអ្វីមួយចង់ជម្រាបម្ដងរបស់ខ្ញុំលោកឆាប់ទៅជ័យមកមើលនៅក្នុងពេលនេះតាមដំណើររបស់លោកទៅហេតុទៅហត់យ៉ាងនេះប្រកបជាមានរឿងអ្វីមួយទូថ្មីទៅដល់ខ្ញុំហើយតាមែនទេបបិទ្ធព្រះករណាម្ចាស់ជីវិតដង្កល់លើត្បូងទូព្រះបង្គំចូលមករោងជំនុំនៅក្នុងថ្ងៃនេះគឺចង់សុំការអនុញ្ញាតអំពីព្រះអង្គដើម្បីជួបលោកមេតបទី1រដ្ឋសាក្រាបទូលអូមិនអីទេលោកវិធូបណ្ឌិតបើសិនជាលោកចង់ពិភាក្សាជាមួយនឹងលោកមេតបទី1ណែភលៀងឆាប់ទៅអញ្ជើញលោកមេតបទី1ឲ្យមកជួបនឹងខ្ញុំណាទៅចុះនៅក្នុងពេលនេះលោកបន្ធូរមកដិតគេមានកិច្ចការចង់និយាយជាមួយនឹងកូនណាករណាផ្លាច់ទៅមានរឿងអីទៀតហើយលោកបន្ធូរមកដិតរោគរដ្ឋសាននៅក្នុងពេលនេះខ្ញុំចង់ឲ្យលោកសារភាពពាក្យពិតទាំងឡាយដែលលោកភូតកុហកចំពោះព្រះអង្គបើមិនជាលោកសារភាពនៅក្នុងពេលនេះនោះខ្ញុំគិតថាព្រះអង្គនឹងលើកលែងទោសដល់លោកជាក់ជាមិនខាននោះទេណារដ្ឋបាលនេះលោកមិនក៏មិនចេះចប់មិនចេះហើយអញ្ចឹងរឿងស្អីទៀតហើយលោកតើត្រូវសារភាពរឿងអីទៅលោករដ្ឋបាលលោកត្រូវដឹងថានៅលើលោកនេះគ្មានអាកម្បាំងណាដែលលាក់ចិត្តនោះទេមុននឹងក្រោយនោះច្បាស់ជាគេដឹងជាក់ជាមិនខានយកពីធូបបន្តិចសូមលោកល្មមឈប់ចាញ់ចាយើងទៅយើងរដ្ឋសាស្ត្រយើងមិនដែលធ្វើអ្វីខុសចំពោះលោកឯងទេបានលោកមេតបខ្ញុំឈានជើងចូលមកក្នុងរោងជំនុំនៅក្នុងថ្ងៃនេះគឺខ្ញុំមានផុសតាងព្រមទាំងបាក់បីដូច្នេះហើយបើប៉ុនជាលោកមិនចង់មានទុកទេនោះបារភាពពេលនេះគឺវាមិនទាន់ហួសពេលទេណាលោកសារភាពយ៉ាងអីមានន័យថាលោកមិនប្រសារភាពមែនទេប្រងទូព្រះបង្គំមកជាអាយ៉ាងពីព្រះអង្គលោកមិនធ្វើមន្តិតមានរឿងហេតុអ្វីលោកឆាប់និយាយមកចោះទូព្រះបង្គំបំរំមនុស្សដើម្បីចូលមកក្នុងនោមជំនុំនេះប្រាប់ទៅបានយើងរៀបអញ្ញាតឲ្យគេចូលមកចោះកណាផ្លៃផ្លែអរណាស់អ្នកទាំងអស់គ្នាចុះអ្នកក្រោកឡើងមានរឿងហាត់អ្វីអ្នកឆាប់និយាយមកចុះ
ឆាប់និយាយទៅនាងបំពេញជីវិតម្ចាស់តំកល់លើដបងខ្ញុំម្ចាស់មានឈ្មោះលក្ខិណាព្រមទាំងស័ក្តិសិទ្ធិកូនស័ក្តិនារីជាកូនប្រុសស្រីចូលគាល់ដល់អង្គសាថ្លៃរកយុត្តិធម៌ចង់ឲ្យត្រង់ដោះស្រាយរឿងផ្ទាល់មេតបទី1បន្តជាស្វាមីសូមត្រង់មេតាសូមត្រាស់ប្រណីដល់ខ្ញុំម្ចាស់ជាស្រីផងចុះក្រាបទូលមិនដេកទេនាងនាងមានរឿងហេតុអ្វីលាក់នៅក្នុងចិត្តនាងថាប់មកយកឲ្យអស់មកចុះយើងនៅចាំស្ដាប់ណាអ្នកទាំងអស់គ្នាបានទេ
្គាល់កូនទៀតទេទេជឹមស្គាល់ជឹមស្គាល់បានហើយរដ្ឋាភិបាលក្នុងនាមជាអង្គព្រះមហាក្សត្រអាយលើកយើងសួរអញអាចធ្វើយ៉ាងណាក៏ដោយឆ្លើយប្រាប់យើងតាមត្រង់បើកាលណាអាចឆ្លើយប្រាប់យើងតាមត្រង់យើងមិនចុះទៅបីចំពោះនឹងឯងនោះទេចូលមកប្រដឹកប្រដោះរដ្ឋិសាយើងផ្ដល់ឱកាសឲ្យចុងក្រោយបានអ្នកទាំងអស់គ្នានេះដែលហ៊ានចូលមកអុកលុកឲ្យមហានគររបស់យើងជួបដបដោយសារតានេះដូច្នេះយើងមិនខាតទៅតែប្រហារជីវិតគ្នាទាំងអស់គ្នានេះយ៉ាងម៉េចរដ្ឋិសាឯមានរឿងហាត់អ្វីចង់និយាយជាមួយយើងដាក់មែនទេប្រកូនណាជាអង្គម្ចាស់ត្រង់ប្រកបទីសឹកទៅរកនោះឯឆាប់និយាយមកមើលមានរឿងហេតុផលអ្វីជាប្រាប់យើងឲ្យបានច្បាស់មកមើលតើគេជាអ្នកណាសូមលើកលែងទោសឲ្យពួកគេផងទូបង្គំសូមទូលថ្លែងនូវរឿងពិតសូមអរគុណតែហើយបងនិយាយអីចឹងកូនរបស់យើងគេសិតតែ
ាត់ពុកកូនមានប្រពន្ធហើយណាពុកមានប្រពន្ធកូនមានប្រពន្ធហើយមានតែកូនបាត់ពុកចាំកូនក៏មានប្តីដែរតែជាអមសារគេជាមហាសត្វណាបងខ្ញុំគឺជាអង្គសត្វនៅនគរកតសាលារៀនសូមជម្រាបសួរលោកឪពុកក្មេងសាសនារីកូនកូនពិតជាល្អណាស់ឪពុកស្ដាយណាស់កូនឯកូនអត់ទេទេពុកពុកស្ដាយស្ដាយអីពុកទៅញាក់ខ្លួននៅពេលនេះគឺមិនស្គាល់ហូបទេទេណាពុកមិនហើយពុកតែគេគេមកប៉ុនរបស់កូនណាពុកតែមិនណែតែស្មៃចាំជាចាររបស់លោកម៉ែខ្វះនឹងទៅអពុកចង់នៅណាអពុកចង់នៅនៅជាមួយកូនកូនមិនក៏បងមានភាសាអញ្ចឹងមកបងក៏មានភាសាអញ្ចឹងឯងណាពុកណាយើងបានជួបជុំគ្នាហើយពុកកូនសន្យាថាកូននឹងថប់រកចៅមកឲ្យពុកពុកពុកនៅទីនេះជុំគ្នាណាពុកណាបងធ្វើខុសបណ្ដាំលោកតាពេលដែលបងបានវត្ថុទុកទាំងនោះមកហើយបងបានក្បត់ពាក្យសច្ចៈបងហ៊ានស្បត់នៅចំពោះមុខព្រះស្វេតឆ័ត្របងហ៊ានលើកដៃវាយម្ដាយអូអូនឯងទោះបីព្រះជាព្រះអង្គលើកលែងទោសក៏ជីវិតបងត្រូវសាបសូន្យនៅពេលនេះដែរសាសនមត់ថាចប់ដោយបរិបូរសូមអរគុណចំពោះការតាមដានទស្សនាសាច់រឿងតាំងពីដើមរហូតដល់ចប់រកកំហុសឆ្គងទាំងឡាយពីសិល្បករសិល្បករនីរបស់ខ្ញុំបាទក៏សូមមេត្តាខន្តីអភ័យទោសនិងសូមជួយកែលម្អឲ្យកាន់តែប្រសើរឡើងI'm not afraid to die.
សូមលើកហាត់សម្បងសម្រោបួងសួងតគុណមុនព្រះរតនត្រ័យកាយទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃសូមប្រសិទ្ធិពរជ័យបវរសួស្តីស្រីវិបុលសុខដល់លោកម្ចាស់តាមទានប្រធានដល់បុត្រទាំងអស់និងសាច់សាលរហូតរបស់លោកទាំងអស់សូមជួបប្រទះសេចក្តីសុខសេចក្តីចម្រើនរកទទួលទីមានបានគ្រប់ពេលវេលាបើមានជំងឺតម្កាត់អ្វីសូមជាសះស្បើយចាប់ពីពេលនេះតទៅសិល្បករសិល្បករនេះនៃវង្សលខោនបាសាក់លោកកៃសុភ័ណ្ឌក្រុងកំពង់ចាមសូមលើកហាត់គោរពលាសូមអរគុណ